الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته كون كون تنغ لاي دا سرلان يبوك مداي بد برقات كون كون تنغ لاي دا جي كون كاتنيو جمبو أبوك مداي بد برقات جو كم فليك بوكات تنبي نوي كراو بيل دال بوكات تنبي بان سلاب جو كم فليك بوكات تنبي នៅក្រោយពេលដែលពួកគាត់ទាំងពីរបានទទួលមរណភាពជួបបន្តការធ្វើល្អចំពោះពួកគាត់ទាំងពីរសំបីតែក្រោយពេលដែលពួកគាត់ទាំងពីរទទួលមរណភាពទៅហើយក៏ដោយព្រោះជួនកាលតម្រូវការរបស់ពួកគាត់ទាំងពីរចំពោះកូននៅក្រោយពេលដែលពួកគាត់ទាំងពីរទទួលមរណភាពនោះអាចខ្លាំងជាងតម្រូវការរបស់ពួកគាត់ទាំងពីរចំពោះកូននៅពេលដែលពួកគាត់នៅរស់យើងទាំងអស់គ្នាបានដឹងថាក្រោយពេលដែលពួកគាត់ទាំងពីរទទួលមរណភាពទង្វើល្អទាំងឡាយរបស់ពួកគាត់ត្រូវបានកាត់ផ្ដាច់គាត់មិនអាចបន្តទង្វើល្អអ្វីបានទៀតនោះទេហើយដូច្នេះមានតែកូនកូនដែលជាអ្នកនៅរស់ដែលអាចជួយពួកគាត់បានប្រសិនបើពួកគាត់ជាអ្នកដែលមានកង្វះខាតជាអ្នកដែលមានបាបកម្មជាប់ខ្លួននៅពេលដែលពួកគាត់បានទទួលមរណភាពនោះតាមរយៈការសូមអភ័យទោសពីអល់ឡោះសុំលើរបស់កូនឲ្យពួកគាត់នោះអល់ឡោះសុបហានូតាឡានឹងទទួលយកអាយជួយពួកគាត់ឲ្យរួចផុតអំពីទណ្ឌកម្មរបស់អល់ឡោះសុផានូតាឡាឬប្រសិនបើពួកគាត់គ្មានបាបកម្មទេតាមរយៈការសូមអភ័យទោសរបស់កូនទៅជាមួយអល់ឡោះសុផាឲ្យពួកគាត់នោះជាមូលហេតុបង្កើនឋានៈរបស់គាត់នៅក្នុងឋានសួគ៌របស់អល់ឡោះសុផានូតាឡានៅក្នុងហាឌីសមួយដែលរីកាដាអ៊ីនូម៉ាជាហៃឈីខអាលអាល់បានីរ៉ាហ៊ីមអល់ឡោះបានបញ្ជាក់ប្រាប់ថាវាជាហាឌីសហាសានរ៉ាស៊ូលឡោះសល្លាឡាហូអាឡៃហិវសាឡាមបានមានប្រសាសន៍ថាអ៊ីនណាររ៉ាជូលាلترفعوا درجته في الجنة فيقول أن هذا فيقال باستغفار ولدك لك من تفتنا من أكلاه تركي بنكان تنا ربكات نكنون تنسو تركي دملان تنا ربكات نكنون تنسو رب الله سبحانه وتعالى نبين قد سو تا تا قد بان تنا نه بنا موك كي قد بان شلائي طب دكان قد وين تا باستغفار ولدك لك من تفتنا ការសូមអភ័យទោសរបស់កូនរបស់អ្នកទៅជាមួយអល់ឡោះសុបហានូតាឡាឲ្យអ្នកហើយដូច្នេះកូនកូនទាំងឡាយដែលមានលទ្ធភាពសតកោឲ្យឪពុកម្ដាយជួយសតកោឲ្យឪពុកម្ដាយក្រោយពេលដែលពួកគាត់ស្លាប់កូនកូនទាំងឡាយដែលមានលទ្ធភាពធ្វើហជីឬអ៊ុំរ៉ាឲ្យឪពុកម្ដាយជួយធ្វើហជីឬអ៊ុំរ៉ាឲ្យឪពុកម្ដាយក្រោយពេលដែលពួកគាត់ស្លាប់កូនកូនទាំងឡាយក៏បីបង្កើនការសូមឌូអាពីអល់ឡោះសុបហានូតាឡាឲ្យពួកគាត់ឲ្យបានច្រើនជាពិសេសគឺនៅក្រោយពេលដែលពួកគាត់ស្លាប់គប្បីបង្កើនការសូមអភ័យទោសពីអល់ឡោះសុលើឲ្យពួកគាត់ទាំងពីរបានច្រើននៅក្រោយពេលដែលពួកគាត់ស្លាប់វ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីអិចម៉ាអ៊ីន